យអីម៉ាសាមួយនោះវាឡើងនាំឈើឡើងស្រួលឡាវាមានខ្សែតោងឡើងអូយហើយមើលអត់មកដៃមកជើងនេះយើងសោះអញវាធ្លាក់មកហើយតើនោះយីហើយកំសាស់ទៅពីមាត់សោះធ្លាក់មកបាត់មកចែកឃើញហ៎មានខ្សែมันប្រកាសថាស្រួលឡើងហ្នឹងណាបើចេះឡើងធ្លាក់ងាប់ដល់គ្នាហ្នឹងគេថាអ្នកជួយធ្វើការតាមខ្សែខ្លះសមត្ថភាពនៅមានកម្រិតមែនអត់នេះជាប្រធានបទដែលកម្មវិធីក្លាហាន9នឹងធ្វើការផ្សាយផ្ទាល់នៅថ្ងៃទី19ខែកក្កដាពីម៉ោង1ដល់ម៉ោង2រសៀលតាមរយៈវិទ្យុ FM 103 MHz ខ្ញុំលីឆេងខ្ញុំស្កាឡាតស្វាគមន៍ពេញមិត្តមកកាន់កម្មវិធីក្លាហាន9ចាសួស្ដីប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍ក្នុងការចូលមកកាន់កម្មវិធីក្លាហាន9បាទនៅក្នុងសប្ដាហ៍ថ្មីយើងមានអ្វីថ្មីជាច្រើននឹងផ្ដល់ជូនប្រកាន់ទៅយមិត្តចាហើយយើងក៏មានប្រធានបទដ៏ថ្មីមួយដើម្បីសួរទៅកាន់ប្រិយមិត្តថាគេថាអ្នកជួយធ្វើការតាមខ្សែខ្លះសមត្ថភាពមានកម្រិតមែនអត់ចាមិនត្រឹមតែប៉ុណ្្នេះទេយើងក៏មានរឿងខ្លីមួយដែរបាទជាមួយនឹងរឿងខ្លីនេះយើងក៏មានជំនឿមេបតផងដែរចាហើយយើងក៏មាននៅនីតិដ៏ខ្លីមួយតទៅជាមួយនឹងប្រធានបទរបស់យើងផ្ទាល់តែម្ដងចាប៉ុន្តែស្កាឡេតនៅចុងកម្មវិធីយើងក៏មានពេលមិនក៏មានឱកាសឡើងឆ្លៃសំណួរដើម្បីទទួលបានរង្វាន់ការទូរស័ព្ទផងដែរចាអញ្ចឹងចង់ការប្រិមត្តប្រិមត្តអាចទូរស័ព្ទចូលមកក្នុងកម្មវិធីរបស់យើងចាប់ពីពេលឥឡូវនេះបានដើម្បីបញ្ចេញជាមតិយោបល់ក៏ដូចជាចំណងផ្សេងៗដើម្បីដោះស្រាយចាហើយមិនត្រឹមតែប៉ុណ្្នឹងទេលេខទូរស័ព្ទរបស់ប្រិមត្តនឹងត្រូវបានក្រុមការងាររបស់យើងយកមកចាប់ឆ្នោតដើម្បីដឹងថាតើអ្នកណាអាចមានឱកាសឡើងមកឆ្លៃសំណួរទទួលរង្វាន់ការទូរស័ព្ទចាប៉ុន្តែហើយអញ្ចឹងប្រិមត្តនៃចាំឲ្យទៀតទូរស័ព្ទចូលរួមក្នុងកម្មវិធីរបស់យើងមកតាមលេខទូរស័ព្ទចំនួន3ប្រព័ន្ធចាដែលខ្សែទី1ជាខ្សែប្រព័ន្ធ Cellcard ដែលមានលេខទូរស័ព្ទ0899332289ខ្សែទី2ជាប្រព័ន្ធ Smart ដែលមានលេខទូរស័ព្ទ0698999899ខ្សែទី3ជាខ្សែប្រព័ន្ធ Medphone ដែលមានលេខទូរស័ព្ទ0979939699នេះសុវ័យចិត្តមែនសប្តាហ៍នេះទំប្រឡងចប់អូចាំមកឃើញសុវ័យផ្លៃឃើញតាំងពីពេលមកឃើញ Scarlet ដែរញ៉ាំញ៉ែមធ្វើអីមើលទៅដូចយ៉ាងណាយ៉ាងណាចង់ផ្លៃចិត្តតែមកឥឡូវតែមិនដឹងឯនេះប្រកបតែគេដល់ពេលវេលាវាកងសុវ័យចិត្តក៏មិនលិខិលលិខិលចង់រៀនទេចិត្តថាញុំចេះយករឿងប៉ុតមកនិយាយលេងចាត្រឡប់ចូលមកក្នុងប្រធានកម្មវិធីរបស់យើងវិញដែលក្នុងសប្តាហ៍នេះយើងមានប្រធានបទមួយចង់សួរទៅកាន់ប្រិមត្តថាគេថាអ្នកជួយធ្វើការតាមខ្សែខ្លះសមត្ថភាពមានកម្រិតមែនអត់ចាដែលយើងមានការចូលរួមពិភាក្សាកិត្តិយសយើងមួយរូបដែលលោកមានឈ្មោះថាយុវសាលោកគឺជាអគ្គលេខាធិការនិងជាសមាជិកក្រុមប្រឹក្សាពិនិត្យស្រាវជ្រាវនិងប្រយោបល់លើពាក្យបណ្ដឹងនៅអង្គការច្បាប់កម្ពុជាចាសួស្ដីបងស្ដីបងសួស្ដីសុខសប្បាយបងមកស៊ីមុនមែនបងសុខសប្បាយគឺទេហើយរីករាយដែលបានជួបគ្នានៅក្នុងកម្មវិធីនៅថ្ងៃនេះបាទបងគឺបងអានេះសប្បាយមែនទេសប្បាយមែនទេហើយបងមានរៀបចំដំណើរកំសាន្តទៅកាន់កន្លែងណាទៀតបងក្នុងសប្ដាហ៍នេះទើបត្រឡប់មកពីខេត្តសៀមរាបអូបងបានដើរលេងទៀតចាចង់សួរបងមួយតាក់ទងជាមួយនឹងការងាររបស់បងផ្ទាល់ចង់ដឹងថាបងធ្វើការងារតាក់ទងជាមួយនឹងអីខ្លះដែរបងខ្ញុំមកពីអង្គការច្បាប់កម្ពុជាហើយជាអង្គការក្រៅរដ្ឋាភិបាលមួយដែលយើងធ្វើការពិនិត្យឬក៏ស្រាវជ្រាវផ្ដល់យោបល់លើពាក្យបណ្ដឹងរបស់ប្រជាពលរដ្ឋដែលជួបនៅបញ្ហានានានៅក្នុងសង្គមឬក៏បញ្ហាតាក់ទងទៅនឹងការរំលោភសិទ្ធិមនុស្ស
ក៏ដូចជាពីបញ្ហាវិវាទគ្រួសារជាដើមអូចាចាបងគាត់មកពីខាងច្បាប់ចឹងអញ្ចឹងយើងមានចងល់អីសួរគាត់ឲ្យហើយហ្នឹងតែជំងឺថ្ងៃនេះខ្ញុំសួរច្បាប់គាត់បានច្រើនចាប៉ុន្តែគាត់ថាសួរស្ដាប់រឿងខ្លីសិនហ៎មិនមែនមានរឿងខ្លីទេចារឿងខ្លីយើងសប្ដានេះចំណងជើងអ្នកប្រម៉ាញ់ហើយជឿអ្នកប្រម៉ាញ់អីទៅប្រម៉ាញ់មន់ដឹងម៉ាញ់ទៀតម៉ាញ់សត្វរសង្ខេបម៉ាញ់សត្វកុំចេះថាមិនទាន់ស្ដាប់ផងអូចាំដល់ទៅស្ដាប់ទាំងអស់គ្នាចឹងកម្មវិធីខ្លាំង9តាមវិសុសូមជឿនរឿងអ្នកប្រម៉ាញ់ថ្ងៃនេះខ្ញុំហៅអ្នកទាំងអស់គ្នាមកព្រោះថាយើងមានរឿងធំមួយដែលត្រូវដោះស្រាយជាបន្ទាន់ហើយមានរឿងអីលោកមេកត្រៀងខ្ញុំគិតថាអ្នកទាំងអស់គ្នាប្រហែលជាដឹងហើយថាប្រជាជនយើងឥឡូវកើនឡើងច្រើនជាលំដាប់តែដីធ្លីសម្រាប់ដាំដុះយើងវិញគឺនៅតែដដែលហើយថែមទាំងមិនសូវមានជីវជាតិទៀតផងអញ្ចឹងតែប្រហែលឆ្នាំក្រោយទៀតកុលសម្ព័ន្ធយើងនឹងជួបគ្រោះអត់ឃ្លានជាក់ជាមិនខានមែនហើយលោកមេកន្ទ្រៀងបើសិនមកយើងមិនអាចដោះស្រាយបានទេក៏យើងនឹងជួបគ្រោះទ្រព្យផកហើយលោកមេកន្ទ្រៀងមិនយើងមិនព្រមរៀបចំកន្លែងទេសចរសម្រាប់រកចំណូលហើយទៅទិញស្បៀងពីកោះផ្សេងវិញទៅហើយទៅធ្វើកន្លែងទេសចរនៅណាបើកោះយើងគ្មានស្អីតាក់ទាញផងហ្នឹងចុះយើងមិនគិតនាំគ្នាទៅនេសាទទេសមុទ្រធំសឹងអីហើយមិនគិតទេថានៅក្នុងសមុទ្រហ្នឹងគឺសម្បូរទៅដោយសត្វចម្លែកច្រើនណាស់បើចេញទូកទៅម្ដុំហ្នឹងគឺដឹងតែគ្មានថ្ងៃបានត្រឡប់មកវិញទេយើងអាចនេសាទបានតែជិតកោះយើងហ្នឹងឯងអញ្ចឹងគិតមិនទៅមើលលោកទីប្រឹក្សាទី3តើលោកមានគំនិតអីអត់បាទបើតាមខ្ញុំគិតទេយើងគួរតែរៀបចំក្រុមដើម្បីដោះស្វែងរកកំណត់នៅតាមកោះផ្សេងផ្សេងពីព្រោះអីនៅលើកោះដែលគេបោះបង់ចោលឬតាមបាតសមុទ្រដែលមានទូកលិចច្រើនតែមានកំណត់អញ្ចឹងយើងអាចយកកំណត់ទាំងហ្នឹងទៅទិញស្បៀងមកគ្រប់គង់លើកោះយើងបានហើយលោកទីប្រឹក្សាទី3ពិតជាមានកំណត់ល្អមែនចាំមានពីណាគេហ៊ានទៅរកកំណត់អើបើវាគ្រោះថ្នាក់សឹងអីហ្នឹងមែនហើយការធ្វើដំណើរទៅរកកំណត់ហ្នឹងត្រូវឆ្លងកាត់សមុទ្រជួបជុះជួបភ្លៀងត្រូវប្រយុទ្ធជាមួយនឹងសត្វចម្លែកចម្លែកហើយស្រួលមិនស្រួលត្រូវជួបពួកចោលសមុទ្រទៀតណានិយាយអញ្ចឹងក៏ត្រូវដែរតែបើយើងមិនទៅតើយើងអាចទៅរកមីហើយណាសម្រាប់ដូរស្បៀងពីកោះជិតខាងរបស់យើងມັນពិបាកក្នុងការប្រមូលគ្នាទេលោកមេកត្រីនអញ្ចឹងយើងត្រូវធ្វើម៉េចយើងមានអីពិបាកគ្រាន់តែយើងត្រូវរៀបចំរង្វាន់មួយចំនួនណាសម្រាប់អ្នកដែលបានចេញទៅរកកំណត់ហើយទទួលបានជោគជ័យរង្វាន់អីទៅគឺអ្នកដែលអាចរកកំណត់បានជោគជ័យចំនួន20ដងនឹងមានឱកាសក្លាយជាបេក្ខជនសម្រាប់ប្រកួតប្រជែងធ្វើជាមេកត្រីនអាណត្តិក្រោយតែវាដូចជាមិនសមទេតែបើយើងមិនធ្វើអញ្ចឹងទេខ្ញុំគិតថាគ្មានពីណាហ៊ានយកជីវិតមកបថយចោលទេលោកមេកន្ទ្រីងមែនហើយពួកគេជាអ្នកជួយសង្គ្រោះកោះយើងទាំងមូលអញ្ចឹងវាពិតជាស័ក្តិសមណាស់ល្អអញ្ចឹងលោកទីប្រឹក្សាទី3ចាប់ផ្ដើមរៀបចំកិច្ចការហ្នឹងហើយខ្ញុំគ្មានអីជំទាស់ហើយបាទលោកមេកន្ទ្រីងក៏ទៅមានណាគេសំណាងដូចខ្ញុំហ៎កើតមកនៅយ៉ាងស្រួលមិនចាំបាច់ធ្វើអីច្រើនដូចគេអូយស្រីស្អាតតើនេះអេសួស្ដីស្រីសោះតងវងម៉េចមានការអីមានអីឃើញដើរតឯងហ្នឹងហើយអត់ស្គាល់ខ្ញុំហ៎អហើយយើងសំខាន់ដល់ឋានៈខ្ញុំត្រូវចាំថាយើងជាណាគេមែនអីតែខ្ញុំជាកូនមេកន្ទ្រាញ៉ហើយម៉េចហើយខ្ញុំក៏កំពុងតែនិយាយរាក់ទាក់ជាមួយនាងហ្នឹងហ៎ហើយម៉េចទៀតអឺណែគឺចង់អញ្ជើញនាងឲ្យញ៉ាំអីជាមួយខ្ញុំហ្នឹងណាបានអត់សំតោះខ្ញុំណាអត់មានពេលទំនេរសម្រាប់មនុស្សអត់ប្រយោជន៍ដូចលោកឯងទេអីមិនក៏ថាខ្ញុំអត់ប្រយោជន៍ចឹងខ្ញុំជាអនាគតមេកត្រីនថ្មីខ្ញុំប្រាប់ចុះណាមនុស្សដូចខ្ញុំណាចាប់អារម្មណ៍តាអ្នកស្វែងរកកំណប់ដែលជួយសង្គ្រោះអ្នកកោះយើងឯងមនុស្សដែលអត់ប្រយោជន៍ដូចលោកឯងចឹងណាខ្ញុំចាប់អារម្មណ៍ឯងប៉ណ្ណឹងបាននៅខ្ញុំណែអេណែ
អើអើយមិននឹកស្មានថាមានអ្នកហ៊ានថាខ្ញុំអញ្ចឹងសោះតើអ្នកទាំងអស់គ្នាសុទ្ធតែស្រឡាញ់ចូលចិត្តអ្នកស្វែងរកកំណប់មែនហ៎ពិបាកចិត្តដល់ហើយដល់អញ្ចឹងទៅចូលមកដាំម៉ាហើយកូនឯងកើតអីហ្នឹងមុខក៏លឹងគ្រាមគ្រាត់ដូចតែងៀតអញ្ចឹងនេះម៉ាក់ម៉ៃដឹងអត់ដោយសារតោះរងថ្ងៃកូនអត់មានអីធ្វើគេមើលងាយកូនគ្រប់គ្នាគ្មានស្រីណាស្រឡាញ់កូនទេមួយមួយស្រឡាញ់តែពួកស្វែងរកកំណប់ស្អីហ្នឹងអឺហើយអញ្ចឹងកូនឯងមិនទៅស្វែងរកកំណប់ដែរទៅចាំបាញ់មកអង្គុយពិបាកចិត្តធ្វើអីតែខ្ញុំអត់ចេះស្អីផងហ្នឹងអឺមើលទៅនិយាយជាមួយពុកកូនឯងមើលគេលោកគាត់លៃលោកឲ្យបានណាអូមែនចាំកូនសាក់ទៅនិយាយមួយពុកសិនតែម៉ែឯងចាំជួយបញ្ចុះបញ្ចូលគាត់ផងណាអឺមិនអីទេណាកូនចាំម៉ែជួយឲ្យតែកូនឯងសុខចិត្តទៅបានហើយពុកកូនចង់ទៅកំណប់ដែរបានអត់ពុកនឹកឃើញមិនចង់ទៅជាមួយគេណាឪវាហើយខ្ញុំណាក៏ចង់ឲ្យកូនដំនឹងទៅហៅកំណប់នឹងគេដែរព្រោះឥឡូវហ្នឹងវាធំហើយវាក៏ទៅដល់ពេលដែលត្រូវលើកតម្កើងកូនឯណាព្រោះថ្ងៃក្រោយទៅវាក៏ត្រូវធ្វើជាមេកន្ទ្រានថ្មីផងអឺល្អមួយយ៉ាងដែរតាម៉ែវាហើយបងក៏មិនថាអីដែរអត់អីទេកូនចាំពុករៀបចំឲ្យហើយចាំពុកឲ្យទីប្រឹក្សាពុកទៅជាមួយដែរទុកគ្រាន់ជួយជ្រោមជ្រែងកូនឯងណាបាទអរគុណពុកបាទហើយទៅដេកទៅកូនអឺអ្នកទាំងអស់គ្នាខ្ញុំមកជាអ្នកដឹកនាំសម្រាប់ការចេញទុកលើកនេះអញ្ចឹងត្រូវស្ដាប់តាមបញ្ជារបស់ខ្ញុំហើយខ្ញុំក៏ទុកមុនហើយថាគោលដៅរបស់យើងគឺកោះខ្លែងស្រាក់ហើយយើងត្រូវឆ្លងកាត់កោះភៀបខ្មៅដើម្បីឆាប់ទៅដល់ឧត្តមផ្លូវនឹងគ្រោះថ្នាក់ណាជាទូទៅគេមិនដាច់ឆ្លងកាត់តាមផ្លូវនោះទេតែវាចំណេញពេលវេលាច្រើនបានហើយបានហើយខ្ញុំចេះគិតហើយធ្វើតាមដែលខ្ញុំប្រាប់ទៅបានហើយជួបានស្ងប់ហើយឃើញអត់យើងអាចឆ្លងកាត់ផ្លូវនឹងដោយមិនមានគ្រោះថ្នាក់អីធំដុំទេឃើញអត់តែខ្ញុំគិតថាវាជាសំណាងមួយរបស់យើងហើយដែលអាចឆ្លងកាត់វាបាននេះហើយចុះឥឡូវយើងត្រូវទៅណាទៀតអូនោះក៏អាយ៉ាបើតាមមើលដូចមានប្រាសាទលើកំពូលភ្នំទៀតតោះនាំគ្នាទៅកោះនឹងវិញហើយចាំបន្តទៅកោះខ្លែងស្រាក់ទៀតអូមានទូករស័តមកប៉ះសំពៅយើងតាមមើលទៅកោះនឹងមិនទាន់ត្រូវគេបោះបង់ចោលទេពីព្រោះអីទូកនឹងមើលទៅដូចនៅថ្មីឡើយអីកុំគិតច្រើនពេកស្ដាប់តាមតែខ្ញុំទៅបានហើយតែគ្មានតែគ្មានអីទេខ្ញុំសម្រេចចិត្តហើយហើយតោះចេញទូកតោះគ្នាយើងនាំគ្នាចូលក្នុងព្រៃមួយខ្ញុំដើម្បីរកកំណប់ឧត្តមតែខ្ញុំគិតថាយើងគួរទុកគ្នាពីរបីនាក់នៅមើលទូកទៅអូយមកទៀតហើយចង់ទុកឲ្យមានអ្នកខ្ជិលច្អូសមែនខ្ញុំមិនមែនមានន័យអញ្ចឹងទេគ្រាន់តែចង់ឲ្យមានអ្នកនៅការពារទូកតាបានហើយបានហើយបានហើយសាច់តែលោកទុកតែពីរនាក់បានហើយសល់ប៉ុន្មានមកតាមខ្ញុំអ
អេលោកទីប្រឹក្សាមើលសញ្ញាអីគេនៅលើដើមឈើនេះគឺជាសញ្ញាប្រាប់ដែនដីរបស់កូនសម្ព័ន្ធមួយឈ្មោះខ្លារខិនដែលហាមឲ្យមានអ្នកក្រៅចូលទេណាឧត្តមខ្ញុំគិតថាយើងគួរតែបកទៅទូកវិញទៅឯងដើម្បីសុវត្ថិភាពគ្នាយើងខ្ញុំមិនដែលឮឈ្មោះកូនសម្ព័ន្ធនឹងផងហើយក៏មិនគិតថាកូនសម្ព័ន្ធនឹងនៅរស់នៅលើកោះនឹងទៀតដែរព្រោះដើរឡើងយូរហើយអត់មានឃើញណាគេផងតោះនាំគ្នាទៅមុខទៀតតែណែលោកទីប្រឹក្សាកុំធ្វើខ្លួនសាមញ្ញាំច្រើនពេកតោះគ្នាយើងនាំគ្នាទៅមុខទៀតឃើញសញ្ញាហាមប្រាមហើយនៅតែយានចូលមកទៀតយេពិតជាខ្លាចស្លាប់មែនវ៉យដំខ្ញុំគិតថាយើងគួរចរចាសិនទៅហើយសុំគេព្រមឲ្យយើងចេញតាមសម្រួលកុំឲ្យមាននឹងអីហេលោកទីប្រឹក្សាព្រះយើងមានច្រើនណាស់តើហើយខ្លាចពួកនឹងធ្វើអីយើងជាអ្នកណាមិនសំខាន់ទេសំខាន់គឺយើងចង់មករកកំណត់លើកោះនេះបើពួកឯងឆ្លាតឆាប់នាំយើងទៅរកកំណត់នេះសំដីខ្លោចណាស់ណាព្រះយើងនាំគេចាត់ការតែម្ដងទៅនេះយើងនាំគ្នាឡើងទៅទូកវិញឡើងដល់ថយនេះយើងនាំគ្នាឡើងទៅទូកវិញឡើងឆាប់ឡើងទម្លាក់កដោឲ្យលឿនឡើងលឿនឡើងបីម៉ោងក្រោយមកលោកទីប្រឹក្សាខ្ញុំស្ដាយក្រោយដែរមិនស្ដាប់លោកឥឡូវគ្នាយើងបាត់បង់ជីវិតច្រើនណាចេះដឹងកំហុសអញ្ចឹងណាគឺល្អហើយតែឥឡូវនេះអ្វីដែលយើងត្រូវធ្វើគឺត្រឡប់ទៅកោះយើងវិញព្រោះអីគ្នាយើងមិនអាចបន្តដំណើរទៅមុខទៀតបានទេបាទលោកទីប្រឹក្សាតោះទម្លាក់ក្តោសំពៅឲ្យបើសម្ដៅទៅកោះយើងវិញណែពេលទៅដល់កោះវិញឧត្តមឯងត្រូវចេះការខ្លួនហើយចេះទទួលកំហុសផងហើយបើចង់មានឱកាសចេញទៅស្វែងរកកំណត់ម្ដងទៀតត្រូវចេះបរិងខ្លួនឯងឲ្យប្រកែផងបាទលោកទីប្រឹក្សាថ្ងៃក្រោយខ្ញុំជួបប្រាអំណាចពុកខ្ញុំដើម្បីបានដឹកនាំទូកទៅស្វែងរកកំណត់ទៀតហើយលើក្រោយខ្ញុំនឹងប្រាសមត្ថភាពរបស់ខ្ញុំពិតរឿងខ្លីរបស់កម្មវិធីក្លាម9បានមកដល់ទីបញ្ចប់សូមតាមដានស្ដាប់រឿងថ្មីនៅសប្ដាហ៍ក្រោយចាសអស្ចារ្យផងប្រិមិត្តបើសិនជាមានកំហុសឆ្គងក្នុងរឿងខ្លីរបស់យើងព្រោះថានេះគឺគ្រាន់តែជាការសម្ដែងរបស់ក្រុមការងារយើងតែប៉ុណ្ណោះបាទស្កាឡេតក៏ខ្ញុំស្ដាប់រឿងទៅខ្ញុំលែងឆ្ងល់ហើយខ្ញុំដឹងចម្លើយហើយក៏ពិតមិនមែនគាត់ទៅប្រមាញ់គោប្រមាញ់មន់ប្រមាញ់ទីអីទេក៏ពិតគឺគាត់ប្រមាញ់កំណប់ចា៎ហើយដោយមិនដបងនោះក្នុងរឿងយើងគឺកូនប្រុសមេកន្ទ្រីងនេះក៏ចង់ធ្វើជាមេកន្ទ្រីងនៅអាណត្តិក្រោយក៏ប៉ុន្តែគាត់ចង់ទៅបងកំណត់ដែរដើម្បីមានឱកាសធ្វើជាមេកន្ទ្រីងតែដោយសារតែគាត់អាំងឪពុកគាត់ជាអ្នកជាមេកន្ទ្រីងអីចឹងទៅធ្វើគាត់នឹងដឹកនាំក្រុមបានល្អទេជួយនឹងបញ្ហារហូតដល់មានអ្នកស្លាប់ច្រើនទៀតអញ្ចឹងចា៎អញ្ចឹងចង់សួរទៅកាន់បងប្រុសឧស្សាហ៍តិចថាចេះនៅពេលដែលយើងចូលទៅធ្វើការដោយមានខ្សែមានអីដូចជាយើងអាំងណាគេម្នាក់ចូលទៅធ្វើអញ្ចឹងអាហ្នឹងអាចធ្វើឲ្យប៉ះការងារនឹងប៉ះពាល់ដល់គេទាំងអស់គ្នាផ្សេងទៀតមែនអត់បងបាទជាការប៉ុណ្ណេះសម្រាប់ដែរអ្នកដែរប្រើប៉ពួកឬក៏ខ្សែដើម្បីចូលទៅធ្វើការកន្លែងមួយណាគឺវាប៉ះពាល់ដល់អ្នកដែលរួមការងារគាត់ប៉ះពាល់ដល់ខ្លួនគាត់ផ្ទាល់ហើយអ្វីដែលយើងមើលឃើញមួយទៀតនោះគឺប៉ះពាល់ដល់សង្គមជាតិទាំងមូលផងដែរណាព្រោះឯងជាក់ស្ដែងយើងសង្កេតឃើញថាដូចរឿងខ្លីដែលយើងបានលើកឡើងពីខាងដើមអញ្ចឹងមិនត្រឹមតែប៉ះពាល់ដល់គាត់អត់មានសមត្ថភាពគាត់ប្រើខ្សែរយៈតាមរយៈឪពុករបស់គាត់ដែលជាមេកន្ទ្រៀងហើយលទ្ធផលដែលគាត់ទទួលបានមកវិញគឺយ៉ាងណាគឺមានការប៉ះពាល់ដល់ក្រុមគាត់យ៉ាងខ្លាំងហើយអ្វីដែលសំខាន់មួយទៀតនោះគឺប៉ះពាល់ដល់ខ្លួនផ្ទាល់បើសិនជាគាត់ដែលជាមនុស្សដែលគ្មានសមត្ថភាពបែបនេះតើថ្ងៃក្រោយអ្នកដែលនៅក្នុងតំបន់របស់គាត់ដែលនៅក្នុងសហគមន៍ជនភៀសតិចរបស់គាត់ហ្នឹងតើនឹងអាចបោះឆ្នោតឬក៏នាំគ្នាលើកតម្កើងគាត់ជាមេកន្ទ្រីងដែរឬអត់ណានេះគឺជាផលប៉ះពាល់មួយសម្រាប់គាត់
បាទហើយបងខ្ញុំសួរតិចបងនេះក្នុងរឿងខ្លីអញ្ចឹងបើយើងបកក្នុងសង្គមយើងវិញណាការដែលយើងប្រើប្រាក់ពួកយើងដើម្បីធ្វើការហ្នឹងវាអាចបង្កភាពបរាជ័យដល់យើងអត់បងបាទជាការប៉ិនណាបើសិនជាយើងប្រើប្រាស់ប្រាក់ពួកនិយមយើងនឹងមើលឃើញមើលរំលងទៅលើសមត្ថភាពនិងការប្រកួតប្រជែងសមត្ថភាពរបស់បេក្ខជនឬក៏មន្ត្រីរាជការដែលមានបំណងចង់បម្រើការនៅក្នុងស្ថាប័នមួយអញ្ចឹងកាលណាយើងប្រើប្រាក់ពួកនិយមនាំឲ្យទៅរកការដែលខ្វះការត្រិះរិះពិចារណាឲ្យវាប៉ះពាល់ដល់អនាគតរបស់ស្ថាប័នឬក៏ក្រុមហ៊ុនដែលយើងធ្វើការចាអញ្ចឹងចង់បកទៅការរឿងខ្លីយើងបាញ់តិចចុះបើសិនជានៅក្នុងរឿងខ្លីហ្នឹងតួប្រុសហ្នឹងគាត់សុំឪពុកគាត់ដើម្បីចូលទៅធ្វើជាអ្នកប្រមាញ់ហ្នឹងប៉ុន្តែឪពុកគាត់បានដាក់គាត់ឆ្លងកាត់ការប្រឡងចូលដូចគ្នាអញ្ចឹងទៅនៅអាចហៅថាជាការប៉ាក់ពួកនិយមទៀតអត់បងសម្រាប់ខ្ញុំគិតថាបើសិនជាមានការចាត់តាំងឬក៏មានការចងល់បង្ហាញពីនារីម្នាក់យើងអាចនិយាយបានថាវាជាការជាបព្វពួកនិយមដូចគ្នាប៉ុន្តែបើសិនជាគាត់មានសមត្ថភាពក្នុងការប្រកួតប្រជែងឬក៏លក្ខខណ្ឌរបស់តាមស្ថាប័នឬក៏កន្លែងមួយមួយវាមានលក្ខណៈខុសខុសផ្លាយពីគ្នាប៉ុន្តែជាក់ស្ដែងបើសិនជាមានការឯកភាពយល់ព្រមពីមីកណ្ត្រីឬក៏សមាជិកនៅក្នុងកសម្ព័ន្ធរបស់គាត់យល់ព្រមថាមានឲ្យមានការប្រកួតប្រជែងបែបហ្នឹងខ្ញុំគិតថាវាជារឿងល្អបើសិនជាគាត់មានសមត្ថភាពបើប្រកបអ្នកនោះគឺជាអ្នកដែលអាចធ្វើជាអ្នកដឹកនាំបានព្រោះអីនៅក្នុងសង្គមយើងលើកទឹកចិត្តមនុស្សដែលមានគេហៅថាសមត្ថភាពបើសិនជាអត់មានសមត្ថភាពទេយើងមិនមែនទៅជាធនធានមនុស្សដ៏ល្អសម្រាប់កន្លែងឬក៏សង្គមនោះទេអូចាបងហើយដល់ពេលបងនិយាយយើងតាមឆ្ងល់ទេបងខ្ញុំលើកគេថាអញ្ចេះថាអ្នកចូលធ្វើការតាមប៉ពួកនិយមហ្នឹងវាប៉ះពាល់ច្រើនដល់សង្គមអញ្ចឹងវាប៉ះពាល់ឲ្យខ្លះទៅដល់សង្គមហ្មងបាទជាការពិតដែរពួកឯងទី1យើងធ្វើឲ្យមានការបាត់បង់ការប្រកួតប្រជែងការអ្នកគ្មានការប្រកួតប្រជែងយុវជនក៏ដូចជាសិស្សានុសិស្សដែលមានបំណងខិតខំសិក្សាក៏សួរខ្លួនឯងថាតើគាត់ពឹងប្រែងសិក្សាដើម្បីអីបើសិក្សាទៅអនាគតវានៅតែប៉ពួកប្រកួតប្រជែងអញ្ចឹងដែរហើយមួយទៀតធ្វើឲ្យលើកទឹកចិត្តអ្នកដែលមានប៉ពួកហ្នឹងអត់មានការខិតខំប្រឹងប្រែងសិក្សាគាត់គាត់ថាសិក្សាធ្វើអីបើសិក្សាទៅមិនចាំខំពឹងរៀនមិនចាំខំប្រឹងមើលមេរៀនអីទេស្រាវជ្រាវអីទេពួកឯងគាត់ចប់ទៅគាត់ដឹងតែមានការងារគាត់មានពូគាត់ធ្វើជាប្រធានក្រុមហ៊ុនឬក៏ម្ដាយរបស់គាត់ធ្វើជាប្រធានស្ថាប័នណាមួយឬក៏សាច់ញាតិបងប្អូនរបស់គាត់គាត់អាងចូលដល់សិក្សាតាមគ្នាអញ្ចឹងតែកាលណាបុគ្គលសិស្សនិស្សិតឬក៏បេក្ខជនដែលគ្មានការខិតខំប្រឹងប្រែងធ្វើឲ្យសមត្ថភាពគាត់នៅមានកម្រិតហើយកាលណាសមត្ថភាពគ្មានកម្រិតវាប៉ះពាល់ទៅដល់ធនធានមនុស្សដែលជាអ្នកអភិវឌ្ឍសង្គមពួកឯងសង្គមមួយមួយគឺមានធនធានមនុស្សជាអ្នកធ្វើការកាលណាចង់បង្កើតសង្គមមួយឲ្យរីកចម្រើនទៅបានផ្ដើមចេញពីការកសាងធនធានមនុស្សការកសាងពលដែលជាពលរដ្ឋរបស់សង្គមអញ្ចឹងតើកាលណាពលរដ្ឋឬក៏ទំពាំងរបស់យើងស្អុយរលួយតើអនាគតប្រទេសជាតិយើងនឹងទៅជាយ៉ាងណាចា៎ចាបងចង់សួរបន្តិចទៀតថាចុះយើងចូលធ្វើការរបៀបម៉េចបានគេអាចហៅថាវាគឺជាបព្វពួកនិយមរបៀបម៉េចខ្លះបងឧទាហរណ៍ថាមានជាបងប្អូនការជ្រើសរើសដោយមានលក្ខណៈងាយងាយគេនិយាយថាគ្មានការផ្សព្វផ្សាយជាសាធារណៈឧទាហរណ៍ថាក្រុមហ៊ុនរបស់ខ្ញុំត្រូវការជ្រើសរើសបុគ្គលិកប៉ុន្តែអត់មានបានផ្សព្វផ្សាយជាសាធារណៈទេថាខ្ញុំត្រូវការជ្រើសរើសបុគ្គលិកដើម្បីមកបំពេញការងារមានប្រាក់ខែប្រមាណអីប្រមាណតួនាទីអីខ្លះប៉ុន្តែបែរជាចង្អល់មហាញវិញថាអូអ្នកប្អូនរបស់ខ្ញុំក្មួយរបស់ខ្ញុំយកវាទៅជួយធ្វើការដើម្បីឲ្យបានការងារបានអីជាងជាដើមអាហ្នឹងគឺជារូបភាពមួយនៃការបពុនិយមបាទបងចំពោះបពុនិយមនេះខ្ញុំមានចំណល់ទៀតបងឆ្ងល់ថាបើយើងប្រើបពុនិយមក្នុងការធ្វើការយើងអាចធ្វើការបានថិតថេរបង
ខ្ញុំគិតថាវាអត់មានស្ថិរភាពនោះទេបាទព្រោះជាក់ស្ដែងបើសិនជាយើងបានរបស់មកដោយមិនមែនជាសមត្ថភាពខ្លួនឯងថ្ងៃណាមួយវានឹងរលាយសាបសូន្យទៅវិញហើយបើសិនជាយើងបានមកដោយសមត្ថភាពខ្លួនឯងវានឹងថិតថេរហើយយើងអាចប្រើប្រាស់វាប្រកបទៅដោយសក្តានុពលចា៎បុគ្គលិកក្រុមហ៊ុនស្ថាប័ននានាគេត្រូវការបុគ្គលិកដែលមានសមត្ថភាពចុះបើយើងអត់មានសមត្ថភាពយើងធ្វើការងារគេបរាជ័យចង់មិនចង់ថ្ងៃណាមួយគេនឹងដកយើងអីអីចាជាមួយនឹងសំណួរនឹងដដែលនឹងក្រុមការងាររបស់យើងបានចុះទៅសួរពេញមកនៅខាងក្រៅចាចង់ដឹងថាមតិរបស់គាត់យ៉ាងណាខ្លះតោះយើងទៅស្ដាប់ទាំងអស់គ្នាទៅបើយើងមានខ្សែយើងមានខ្សែសំខាន់លើសមត្ថភាពយើងហ្នឹងបងបើសមត្ថភាពយើងមានយើងអាចធ្វើបានរហូតបើសិនជាអ្នកដែលនាំយើងចូលនឹងឋានៈគេធំនៅក្នុងក្រុមហ៊ុនឬក៏ស្ថាប័ននឹងយើងប្រហែលជាអាចធ្វើការបានស្ថេរបានជាប់រហូតដោយសារអ្នកដែលនាំយើងទៅចូលនោះគេជួយជ្រោមជ្រែងយើងអ្នកខ្លះចូលតាមខ្សែរយៈដែលថានៅក្រោមគេដែរអញ្ចឹងពេលដែលអ្នកមានអំណាចខ្លាំងជាងគេអាចបណ្ដេញយើងចេញមកបានក៏បានដែរអាចធ្វើបានរហូតពិសារតែគាត់មានខ្សែនៅនោះហើយគឺគាត់អាងអ្នកដែលនៅនោះគឺគេមិនអាចដកគាត់បានទេអ្នកដែលចូលតាមខ្សែនឹងគាត់ជួយបានតែក្នុងការចូលទេប៉ុន្តែការធ្វើការគេអាចជួយគាត់បានទេអញ្ចឹងមិនថិតទេអ្វីដែលថិតទេគឺសមត្ថភាពដែលយើងប្រើអ្នកដែលមានសមត្ថភាពផ្ទាល់យើងធ្វើតែដល់អត់មានខ្សែបើមិនតែយើងធ្វើខុសតិចតួចគឺគេដាញ់ចាញ់ប៉ុន្តែសម្រាប់តែគេមានខ្សែវិញខុសយ៉ាងណាតិចតួចក៏គេអាចលើកលែងឲ្យបានការធ្វើតាមខ្សែជួនកាលឲ្យនៅធ្វើនឹងរហូតបានប៉ុន្តែពេលមានគេម្នាក់ទៀតមកគេចូលដោយសមត្ថភាពយើងអាចមានកម្រិតថែគេចេះជាងអញ្ចឹងយើងអាចមានកម្រិតថែអាចបដូរកន្លែងក៏បានចាគាត់ពិតថាឃើញថាកំណត់បុរបស់ពួកគាត់គឺផ្សេងផ្សេងគ្នាមានច្រើនមែនតើចាហ្នឹងមានច្រើនមែនតើដល់អ្នកខ្លះគាត់ថាបលគាត់ចូលទៅធ្វើការតាមខ្សែហ្នឹងក៏មានខ្សែធំក៏អាចស្ថិតនៅធ្វើការហ្នឹងបានស្ថិតទេហើយនៅមួយទៀតហើយគាត់ឲ្យសារគាត់មានខ្សែហ្នឹងគាត់អាគាត់អីចឹងណាអាចធ្វើការអានយូរចឹងណាចាចាតែឃើញប្រិមត្តមួយរូបទៀតគាត់បាននិយាយថានៅពេលដែលយើងចូលតាមខ្សែអញ្ចឹងហើយដល់ពេលក្រោយមកមានបុគ្គលផ្សេងទៀតគេចូលមកប៉ុន្តែគេជួបដោយសារតែសមត្ថភាពរបស់គេផ្ទាល់អញ្ចឹងទៅអាចធ្វើយើងមានចិត្តចង់ឈប់ពីការងារនឹងខ្លួនឯងតែម្ដងចាមែនហើយចាហ្នឹងមែនអត់បងអឺសម្រាប់ខ្ញុំគាត់យល់ឃើញថាអញ្ចឹងបើសិនជាការបុគ្គលិកដែលមានសមត្ថភាពគាត់ចូលមកគាត់ដោយខិតការខិតខំប្រឹងប្រែងអញ្ចឹងបុគ្គលិកម្នាក់ទៀតចូលមកដោយតាមខ្សែរយៈឬក៏បាក់ពួកអញ្ចឹងវាជាការអត់លើកទឹកចិត្តធ្វើឲ្យអ្នកដែលបុគ្គលិកដែលចូលដោយសមត្ថភាពហ្នឹងគ្នាមានការបាក់ទឹកចិត្តព្រោះឲ្យវាកើតចេញពីការខិតខំប្រឹងប្រែងរបស់គាត់ចា៎បងចង់ដឹងមួយទៀតចុះបើចង់មានន័យថាអ្នកដែលចូលធ្វើការតាមបាក់ពួកនិយមសុទ្ធតែសមត្ថភាពមានកម្រិតទាំងអស់មែនបងមិនមែនមានន័យថាអញ្ចឹងទេដោយសារកន្លែងនីមួយនីមួយវាមានលក្ខណៈខុសៗគ្នាក្នុងការជ្រើសរើសបុគ្គលិកកន្លែងខ្លះគេអាចរក្សាការសម្ងាត់របស់វិជ្ជាជីវៈរបស់គេអញ្ចឹងគេត្រូវការអ្នកដែលអាចទុកចិត្តបានឬក៏ការសម្ងាត់ប្រទេសជាតិឬក៏ការសម្ងាត់វិជ្ជាជីវៈមួយចំនួនទៀតដែលយើងមិនអាចយកអ្នកដែលមិនដែលស្គាល់ប្រវត្តិពីមុនមកយកមកធ្វើការបានអញ្ចឹងវាអាចមានករណីមានដែរប៉ុន្តែវាមិនច្រើននោះទេក្នុងការយកអ្នកដែលស្គាល់គ្នាមកធ្វើការចា៎ស្កាឡាជាមួយប្រធានបងសប្តាហ៍នេះយើងក៏បានឲ្យប្រិមិត្តយើងទូរស័ព្ទចូលរួមអញ្ចឹងប្រិមិត្តអាចទូរស័ព្ទចូលរួមមិនទៅបើក៏អត់ដឹងលេខទូរស័ព្ទយើងផងហ្នឹងតែពេលយើងប្រកាសឲ្យតែគេលោកគាត់ផ្លិចបានត្រូវហ្នឹងតាមត្រូវចាអញ្ចឹងលេខទូរស័ព្ទ៣ខ្សែដែលប្រិមិត្តអាចទូរស័ព្ទចូលរួមបានខ្សែទី1ជាប្រព័ន្ធសេខាដែលមានលេខទូរស័ព្ទ0899932889ខ្សែទី2ជាខ្សែប្រព័ន្ធ Smart ដែលមានលេខទូរស័ព្ទ0698999899ខ្សែទី3ជាប្រព័ន្ធ Smartphone ដែលមានលេខទូរស័ព្ទ0979939699ចាប្រិមិត្តយើងបាទរហ័សមែនតើគាត់និយាយចប់ភ្លាមចូលភ្លាមបណ្ដោយដែលគាត់មានឈ្មោះថាផល្លាអាយុ24ឆ្នាំភេទប្រុសមកពីខេត្តត្រីវែងគាត់យកឃើញថាគាត់ថា 50% ពេលអីពេលខ្លះនៅសម្ភារហ្នឹងគឺអត់ដែរស្គាល់គ្នាឬក៏មិនមែនជាបពុនិយមទេបើសម្ភារជាមួយនឹងអ្នកស្គាល់គ្នាគឺជាបពុនិយមហើយអញ្ចឹងណា
តោះចឹងទៅជួបគាត់ទាំងអស់គ្នាសួស្តីផល្លាបាទសួស្តីបងផល្លាចង់សួរតិចណាបាទបងចាចង់សួរថាផល្លាបាននិយាយថាគឺប្រហែល 50% មែនទេបាទបងចាំមកបានផល្លាគាត់ថា 50% ពីព្រោះថាយើងអត់តន់ដឹងយើងមិនថាអ្នកដែលចូលធ្វើការតាមខ្សែនោះគាត់ទៅអត់មានសមត្ថភាពចឹងគាត់មានសមត្ថភាពគាត់ថាគាត់អត់បានឆ្លងកាត់តាមវិធីចឹងហ៎បងអូបងចឹងមានន័យថាអាស្រ័យលើពេលគាត់ធ្វើការល្អមិនល្អមែនផល្លាបាទបងចាផល្លាចង់សួរមួយទៀតថាចុះយើងធ្វើមិនដឹងថាបុគ្គលិកដែលគាត់ចូលមកសម្ភារហ្នឹងធ្វើការបានឬក៏មិនបានបើអត់បើសិនជាគាត់អត់ឆ្លងកាត់ការសម្ភារហ៎អាហ្នឹងទោះតែគាត់អនុវត្តការងារបានដឹងបងអញ្ចឹងហើយវាវិផលតពតដល់ក្រុមហ៊ុនហ្នឹងបងបើសិនជាគាត់ឆ្លងកាត់ការសម្ភារគឺគេមានលក្ខខណ្ឌវិសនូគេសាកសួរបទពិសោធន៍មុនចូលធ្វើការចឹងអូចឹងចឹងបើតាមផល្លាវិញផល្លាគាត់ថានៅពេលដែលមានបុគ្គលិកម្នាក់ចូលមកធ្វើការដោយអត់មានឆ្លងកាត់ការសម្ភារចឹងអាចមានផលប៉ះពាល់អីខ្លះដល់ក្រុមហ៊ុនបើសិនជាគាត់មានសមត្ថភាពអត់អីតែបើគាត់អត់មានសមត្ថភាពវាអាចប៉ះពាល់បងផ្នែកសេដ្ឋកិច្ចក្រុមហ៊ុនហ្នឹងលើគ្រប់ផ្នែកទាំងអស់បងបើសិនជាគាត់ទុកកើងនៅកន្លែងហ្នឹងហ៎បងចាអូខេក្រុមគាត់ហ្នឹងក៏ប៉ះពាល់ដែរបងគឺថាការងារគាត់ធ្វើហ្នឹងអត់ចំជំនាញគាត់ចេះអញ្ចឹងវាអាចប៉ះពាល់បងទាំងគាត់ទាំងក្រុមហ៊ុនតែម្ដងបងបាទផល្លាឥឡូវសុំសួរផល្លាបន្តិចទៀតសួរចិត្តផល្លាបណ្ដោយបើសិនជាផល្លាអ្នកធ្វើការហើយតាមខ្សែហើយអ្នកផ្សេងធ្វើការតាមខ្សែផល្លាមានអារម្មណ៍មិនដែរសុំម្ដងទៀតបងអាឡូបងអាឡូផល្លាឮបងច្បាស់អត់ឮអត់ដាច់ដាច់បងបាទបងចង់សួរអញ្ចឹងសួរថាបើសិនជាផល្លាធ្វើការតាមរយៈអត់មានតាមរយៈខ្សែហើយអ្នកផ្សេងចូលធ្វើការតាមរយៈខ្សែអញ្ចឹងអារម្មណ៍ផល្លាមានអារម្មណ៍មិនដែរចំពោះការធ្វើការពីរហ្នឹងណាអារម្មណ៍អាកណ្ដអ្នកបងពូថាយើងខំប្រឹងប្រែងយើងបានចូលមកបានមកបានចូលយើងប្រឹងប្រែងហើយគេអត់បានមានប្រឹងប្រែងហើយក្នុងការកម្មវិធីគេបានចូលអញ្ចឹងយើងអន់ចិត្តដែរបងបាទចាអញ្ចឹងបើតាមផល្លាគិតវិញផល្លាគិតថាការដែលប្រើប៉ាក់ពួកដើម្បីចូលធ្វើការហ្នឹងល្អអីក៏មិនអត់ល្អទេបងពូយើងអត់មានសមត្ថភាពក្នុងការវគ្គដំបូងអាការជ្រើសរើសការសម្ភារហ្នឹងបងចាអញ្ចឹងបើតាមផល្លាគិតវិញចូលឧបមាថាបើថ្ងៃមួយបងប្អូនផល្លាហាក់ចូលទៅធ្វើការហ្មងហើយបានប្រាក់ខែច្រើនទៀតអញ្ចឹងផល្លាចូលធ្វើអត់ហើយគេអត់ទៅទេបងអូអញ្ចឹងយល់ស្មានចាចូលបងឧស្សាហ៍វិញយល់មិនដឹងចំពោះមតិរបស់ផល្លាអរគុណផល្លាសម្រាប់ការចូលរួមមតិយោបល់យ៉ាងល្អមកកាន់កម្មវិធីហើយសម្រាប់ខ្ញុំក៏អត់យល់ឃើញខុសផ្លែកអ្វីប្រហែលពីផល្លាដែរព្រោះយល់ឃើញថាបើសិនជាការចូលតាមរយៈប៉ពួកឬក៏ខ្សែស្លាយហ្នឹងគាត់អាចទទួលបានការងារមែនប៉ុន្តែយើងមិនប្រកាសថាតើលទ្ធផលការងាររបស់គាត់នឹងអាចសម្រេចបានដោយជោគជ័យឬយ៉ាងណាផ្អែកទៅលើលទ្ធផលជាក់ស្ដែងពីការងាររបស់គាត់មួយវិញទៀតការលើកទឹកចិត្តឲ្យមានការចូលរួមពីសំណាក់ខ្សែស្លាយអីជាដើមហ្នឹងធ្វើឲ្យបុគ្គលិកនៅក្នុងកន្លែងក្រុមហ៊ុនមានការអន់សុពលចិត្តឬក៏មិនលើកទឹកចិត្តឲ្យមានការប្រកួតប្រជែងនៅក្នុងស្ថាប័នចា៎ចា៎អរគុណច្រើនផល្លាដែលបានទទួលចូលរួមក្នុងកម្មវិធីរបស់យើងចា៎ឥឡូវស្កាឡាឥឡូវមានប្រិមិត្តមួយរូបទៀតហើយណាដែលគាត់មានឈ្មោះថាលៃហៀងអាយុ25ឆ្នាំគាត់មានភេទប្រុសគាត់មកពីខេត្តតាកែវគាត់យកឃើញថាគាត់នឹងមិនភាក់គាត់ហ្នឹងគឺមិនបានចូលធ្វើការតាមខ្សែទេហើយគាត់ធ្វើការនៅធនាគារតាមរយៈសមត្ថភាពផ្ទាល់រឿងខ្លួនរបស់គាត់ព្រោះការងារនៅធនាគារគឺឆ្លងកាត់ការសម្ភាសយ៉ាងតឹងរឹងមែនតើអាយ៉ាហើយជួយគាត់មានបទពិសោធន៍ផ្ទះប្រាប់យើងមកទៅហ្នឹងហើយចាអញ្ចឹងចាំការតើទៅជួបគាត់ទាំងអស់គ្នាសួស្តីលៃហៀងបាទសួស្តីបងទាំងពីរបាទសំទោសផងលៃហៀងតាមប៉ັດឈ្មោះលៃហៀតាមកលៃហៀងលោករីអាចជួយគាត់ទាំងអស់គ្នាអានលះសងងមកមកពីអីចាចាលៃហៀថាបានថាមិនបានចូលធ្វើការតាមខ្សែទេណាបាទច
ចាប៉ុន្តែចង់សួរលោកហៀតិចថាចុះបើសិនជាការសម្ភាសនឹងឆ្លងកាត់ទៅដោយការសម្ភាសតឹងរងដូចគ្នាប៉ុន្តែលោកហៀធ្វើមិនដឹងថានៅពីក្រោយការសម្ភាសនឹងគឺមានការបាក់ពួកនិយមអត់ធ្វើមិនបានដឹងទី1គឺមិនព្រោះការប្រឡងគឺមិនមានតាមដំណាក់កាលនៃការសម្ភាសផ្ទាល់មាត់ទេបងមុននឹងដល់ការសម្ភាសផ្ទាល់មាត់គឺគេឆ្លងកាត់តាមរយៈការដាក់ slot list បន្ទាប់ពីការដាក់ slot list គឺយើងធ្វើការឡើងទៅប្រឡងដោយអនុវត្តផ្ទាល់គឺយើងត្រូវប្រើចំណេះដឹងយើងផ្ទាល់ណាចាហើយចំណេះដឹងយើងផ្ទាល់ហើយរួចហើយបានគេសិក្សាទៅលើចម្លើយនៃសមត្ថភាពរបស់យើងហើយបានគេធ្វើការវិភាគដើម្បីຫາបុគ្គលិកហ្នឹងទៅមើលគឺគេប្រើអ្នកខាងចិត្តវិទ្យារបស់គេហ្មងណាអ្នកចិត្តសាស្ត្រគឺគេមើលសិក្សាទៅលើចិត្តរបស់បុគ្គលិកហ្នឹងរួចហើយបានគេធ្វើការវិនិច្ឆ័យតាមក្រោយដើម្បីជ្រើសរើសបុគ្គលិកហ្នឹងទៅដំណើរការងារចាចាលាហៀមានស្នួរអីចង់សួរទៅកាន់ភ្ញៀវកិត្តិយសយើងអត់លាហៀហ្នឹងហើយប៉ុន្តែគឺខ្ញុំមានគំនិតមួយផ្សេងចេញពីគំនិតហ្នឹងមកគឺខ្ញុំគិតថាអង្គភាពមួយចំនួនផ្សេងចេញពីអង្គភាពមួយតូចបំផុតគឺអង្គភាពភាគច្រើនគឺជ្រើសរើសបុគ្គលិកភាគច្រើនគឺត្រូវការខ្សែគឺប្រើខ្សែជាធំខ្ញុំគិតអញ្ចឹងគឺភាគច្រើនគឺគាត់អត់គិតពីសមត្ថភាពធំឯងជាធំឯងគឺភាគរយនៃការជ្រើសរើសបុគ្គលិកគឺគាត់គិតតាមខ្សែជាធំចា៎គាត់មើលទៅនឹងបុគ្គលិកហ្នឹងគឺមុននឹងគាត់យកមកធ្វើគឺគាត់ផ្ដល់ឱកាសទី1គឺតាក់ទងខ្សែរបស់គាត់សិនហើយដើម្បីយកមកបម្រើការងារនឹងបានចា៎ចុះបងសាយល់មិនដែរហ្នឹងឯងតើតែគាត់អើយអត់មានខ្សែបានគាត់ចាប់ប្រើផ្ដល់ឱកាសទៅនឹងអ្នកមានសមត្ថភាពតាមក្រោយចា៎ព្រោះភាគច្រើនគឺខ្ញុំឃើញអញ្ចឹងតាមអង្គភាពស្ថាប័នបរដ្ឋខ្ញុំឃើញអញ្ចឹងនៅក្នុងក្រុមហ៊ុនមួយហ្នឹងបរដ្ឋគឺខ្ញុំឃើញភាគច្រើនស្បតខ្សែគេទាំងអស់គឺកូនអូនក្មួយតាឆ្លាយរបស់គាត់ទាំងអស់គឺគាត់អត់គិតពីសមត្ថភាពនៃការប្រឡងចូលសំខាន់គឺការដាក់លុយហើយបន្តមកគឺនឹងខ្សែតែម្ដងចាចាអរគុណមានលុយហើយនឹងមានខ្សែគឺបានអាចចប់បាទចាអរគុណច្រើនគឺព្រិនគេផ្ដល់ចាអរគុណច្រើនលោកហៀដែលបានទទួលស្គាល់ក្នុងកម្មវិធីអាស៊ីស្រ័យផងដោយសារតែពេលវេលាយើងខ្លីចាចុះបងឧស្សាហ៍វិញយល់យ៉ាងម៉េចដែរចំពោះមតិរបស់បងលោកហៀបងលោកហៀងអាចនិយាយបានថាការដែលចូលរួមពីមានការខ្សែស្រឡាយបពុនិយមក្នុងការចូលរួមរងថ្ងៃហ្នឹងមានបែបហ្នឹងវិញខ្ញុំមិនបដិសេធទេថាវាអត់មានតើឯសោះវាមានប៉ុន្តែត្រូវគិតថាប្រទេសត្រូវគ្រប់គ្រងដោយច្បាប់បើសិនជានៅតាមពីពិសេសអង្គការស្ថាប័ននានានៅក្នុងច្បាប់ស្ដីពីសហលក្ខន្តិកៈមន្ត្រីរាជការមាត្រា13គេនិយាយថាការចូលបម្រើការនៅក្នុងស្ថាប័ននីមួយៗត្រូវមានការប្រកួតប្រជែងសមត្ថភាពដើម្បីចូលបម្រើការហើយទស្សនវិជ្ជាត្រង់ហ្នឹងបើសិនជាអ្នកឯងធ្វើខុសច្បាប់អាចប្រឈមមុខនឹងច្បាប់អាចប្រឈមមុខនឹងតាក់ទងទៅនឹងរឿងពលបុគ្គលអីជាដើមហើយទាំងអស់ហ្នឹងហើយគឺជាអ្វីដែលយើងត្រូវពិចារណាថាត្រង់ណាជាខ្សែត្រង់ណាជាការធ្វើការតែងតាំងឡើងដោយសារតែតភាពការងារឬក៏អីជាដើមអញ្ចឹងទៅចាសូមបញ្ជាក់ទៅកាន់ប្រិមត្តថារមតិយោបល់របស់ប្រិមត្តនឹងភ្ញៀវកិត្តិយសគឺមិនបានឆ្លុះបញ្ចាំងពីកម្មវិធីយើងឡើយសម្រាប់ព័ត៌មានបន្ថែមអំពីការពិគ្រោះយោបល់ទាក់ទងទៅនឹងការងារសូមទាក់ទងទៅកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ023 633 6002ឬ016 78 66 55និងតាមរយៈគេហទំព័រ www.nea.gov.kh អត់កាលឥឡូវនេះខ្ញុំមានកំណត់ចង់ធ្វើអីប្លែកមួយយ៉ាងទៀតហើយចាធ្វើអីគេស្ដាប់ចម្រៀងតែគាត់ចឹងនឹងប្លែក
ប្លែកពួកអីយើងដូរពីការសិក្សាមកស្ដាប់ចម្រៀងនោះអីខ្ញុំស្មានថាលីឆេងចង់រំនៅហ្នឹងឯងទៅមិនឲ្យទៅឲ្យរំចាដែលបទចម្រៀងនៅក្នុងសប្ដាហ៍នេះមានចំណងជើងថាគ្មានស្នេហ៍ក៏អូខេច្រៀងដោយកញ្ញារុនសីរាបាទសូមបញ្ជាក់ទៅកាន់ប្រិយមិត្តថាបើសិនជាប្រិយមិត្តចង់ទូរស័ព្ទចូលរួមគឺប្រិយមិត្តទូរស័ព្ទចូលរួមតាមលេខទូរស័ព្ទចំនួន3ប្រព័ន្ធដែលប្រព័ន្ធទី1ជាប្រព័ន្ធសេខាតែមានលេខទូរស័ព្ទ0899 3289ប្រព័ន្ធទី2ជាប្រព័ន្ធស្មាតដែលមានលេខទូរស័ព្ទ0698999899និងខ្សែទី3ខ្សែប្រព័ន្ធ Webphone ដែលមានលេខទូរស័ព្ទចំរៀងព្រោះមែនតែនបានបើចំរៀងព្រោះមែនតែនចង់ស្ដាប់ទៀតតែអត់បានស្ដាប់ទៀតនេះដល់ថាហ្នឹងមែនចង់ស្ដាប់ទៀតមែនតែនក៏ប៉ុន្តែទោះបីជាបទចម្រៀងយើងកន្លងផុតក៏យើងមានអ្វីដែលពិសេសឲ្យប្រិយមិត្តយើងដែរចាអ្វីមួយទៀតគឺនីតិខ្លីហើយនីតិខ្លីសប្ដាហ៍គឺពិសេសមែនតែនចាពិសេសហ្មងពិសេសខ្លាំងហ្មងខ្លាំងមែនតែនចាអូខ្លាំងហ្មងមែនខ្លាំងហ្មងហ្នឹងហើយតាក់ទងមកប្រធានបទរបស់យើងចាត្រឹមត្រូវហើយចាចង់ដឹងថាប្រធានបទនិយាយតាក់ទងជាមួយប្រធានបទនៅយើងហ្នឹងនិយាយតាក់ទងជាមួយនឹងបពុនិយមចាគេនឹងនិយាយពីអីខ្លះតោះយើងទៅស្ដាប់ទាំងអស់គ្នាចាសួស្ដីប្រិមិត្តទាំងអស់គ្នាថ្ងៃនេះកម្មវិធីខ្លះ9មានវគ្គខ្លីមួយដែលហៅថាការញ៉ាំត្រាវការញ៉ាំត្រាវហ្នឹងគឺជាការនិយាយដើមគេនឹងឯងចាដែរណែគឺថាយើងមានបុគ្គលិក3នាក់ដែលគាត់នឹងប្រាប់ពីរឿងរ៉ាវក្នុងក្រុមហ៊ុនរបស់គាត់ចង់ដឹងថារឿងនេះជាអីតោះកុំឲ្យខាតពេលយូរយើងទៅស្ដាប់ទាំងអស់គ្នាណែគ្នាយើងចិត្តដាបុគ្គលិកថ្មីផ្នែកទីផ្សារអីហ្នឹងគឺជាក្មួយរបស់ម្ចាស់ក្រុមហ៊ុនហ្នឹងហ្មងហើយណែបើតាមខ្ញុំដឹងម្នាក់ហ្នឹងអត់ចេះអីទេអូយទៀតណាឲ្យតែអញ្ចឹងការងារយើងវាគ្មានទៅមុខទេមែនហ្នឹងគិតថាបានសមាជិកថ្មីមកកូនជួយការងារខ្លះហើយអាការងារកំពុងតែត្រូវការមនុស្សមានសមត្ថភាពមកធ្វើស្រាប់ផងអើយលោកឲ្យលែងចង់ហូរហើយនេះមនុស្សប៉កែមកកណោមិនយកមកធ្វើការអាងអីតែប៉ពួកប៉ពួកហ្នឹងឲ្យតែម៉ាក់ម៉ាក់ហ្នឹងគង់តែមានថ្ងៃអាលុំឯក្រុមហ៊ុនយើង
ហើយនៅពេលដែលបានស្ដាប់ហើយប្រិមត្តមួយចំនួនប្រហែលជាគិតថាអ្នកដែលគ្មានសមត្ថភាពគ្រប់គ្រាន់ណាត្រូវបានជ្រើសរើសយកមកធ្វើការតាមរយៈបពុនិយមចឹងក្រុមហ៊ុននោះនឹងជួបបញ្ហាខ្វះធនធានមនុស្សដែលវានៅបង្កើតឲ្យមានបញ្ហាជាច្រើនតើឥឡូវយើងសាបន្តទៀតណែណែហើយមើចិន្តាទំធ្វើការបានតពីបីខែសោះឥឡូវឡើងតំណែងជាប្រធានផ្នែកទីផ្សារថ្មីទៀតហើយអីគេមែនហុយអញ្ចឹងផងលោកអើយមិនដឹងជាត្រូវធ្វើការមួយម៉េចទេបើម្នាក់នឹងដូចគ្មានចេះស្អីផងមែនហ្នឹងធ្វើម៉េចហើយតែគេជាក្មួយប្រធានក្រុមហ៊ុនណែណែណែមិនតែប៉ុណ្្នឹងឯងបើតាមឯងដឹងប្រធានផ្នែកផ្សេងផ្សេងទៀតហ្នឹងក៏ជាសាច់ញាតិរបស់ប្រធានក្រុមហ៊ុនយើងដែរមែនហ្នឹងហើយឯងនិយាយមុខស្មើនេះហុយឡើងចង់ធ្វើការអាមិនដឹងជាផងដើម្បីអីទេបើមួយមួយឡើងតណៃតាមខ្សែមករហូតអញ្ចឹងអើយតើកុំខ្វល់ច្រើនពេកអីមិនបាច់ទៅប្រឆាំងស្អីទេបើចន្ទានឹងឲ្យធ្វើស្អីចេះតែអ៊ឺអាទៅមិនចាំបាច់ទៅខ្វល់ច្រើនពេកទេសំខាន់ឲ្យតែបានភាក់ខែទៅអើអើចាំមើលទៅគ្មានពីណាគ្រប់ទេឃើញអនប្រិមិត្តបពុនិយមណាអាចធ្វើបុគ្គលិកទាំងអស់លែងជឿជាក់លើសមត្ថភាពរបស់ប្រធានឬក៏មេការរបស់គេអីហើយលែងខិតខំប្រឹងប្រែងធ្វើការទៀតហើយដល់ពេលអញ្ចឹងណាដំណើរការរបស់ក្រុមហ៊ុនឬក៏ស្ថាប័ននោះនឹងមានភាពមិនប្រក្រតីហើយខាត់បងជាច្រើនទៀតអូតើឥឡូវយើងសាបន្តទៀតណ៎ៗគ្នាយើងដឹងអីម្សិលមិញចន្ទាប្រធានផ្នែកទីផ្សារថ្មីយើងអូឆ្លោះគ្នាខ្លាំងណាស់ជាមួយនឹងនាយកប្រតិបត្តិយើងអូអញ្ចឹងផងហ៎ហាមិនអញ្ចឹងហើយពីណាគេខុសពីណាគេត្រូវវិញមកពីចន្ទាហ្នឹងធ្វើឲ្យបាត់ឯកសារសំខាន់មួយចំនួនធំអញ្ចឹងហើយក្រុមហ៊ុនឥឡូវជួបបញ្ហាធំខ្លាំងណាស់អូយលោកហើយលោកមិនអញ្ចឹងចាំតែមើលមើលចន្ទាហ្នឹងត្រូវគេដេញចោលអត់មកជុំឯងងុំមកប្រធានក្រុមហ៊ុនដាច់ចិត្តដេញម្នាក់ហ្នឹងចេញអត់បើសាច់ញាតិគេហ្នឹងមែនហ្នឹងចាំមើលមើលថាប្រធានក្រុមហ៊ុនយើងនឹងធ្វើម៉េចទៀតអនុប្រធានក្រុមហ៊ុនយើងណាមិនដឹងជាគាត់ប្រវត្តិដោះស្រាយម៉េចទេណាបើសិនគាត់ដាញ់ចាញ់ទេយើងហត់តស៊ូលដឹងហ៎ព្រោះបើសិនតែធ្វើខុសថ្ងៃក្រោយយើងមានលេសការពារខ្លួនណៃមែនហ៎ណែណែកុំអោពេកប្រយ័ត្នតាប្រធានក្រុមហ៊ុនហ្នឹងតម្លាក់កំហុសមកលើយើងវិញទៅអឺមែនវ៉ៃមែនណឹងឥឡូវប្រិមត្តសាកដាក់ចិត្តខ្លួនឯងជាប្រធានក្រុមហ៊ុននោះវិញមើលប្រិមត្តប្រកាសជាគិតថាការសម្រេចចិត្តដេញសាច់ញាតិឬក៏បាក់ពួររបស់ខ្លួនឯងចេញពីក្រុមហ៊ុនមិនមែនជារឿងងាយស្រួលនោះទេបើសិនជាប្រធានក្រុមហ៊ុននោះសម្រេចចិត្តដេញចិន្តាចេញអញ្ចឹងគាត់អាចនឹងបាត់បង់ទំនាក់ទំនងជាមួយចិន្តាដែលជាសាច់ញាតិរបស់គាត់រហូតតែបើគាត់សម្រេចចិត្តទុកចិន្តាវិញក្រុមហ៊ុនគាត់នឹងមានបញ្ហាមួយចំនួនធំដែលអាចនឹងពិបាកដោះស្រាយទៅថ្ងៃក្រោយចា៎ឥឡូវនេះវគ្គខ្លីរបស់យើងបានមកដល់ទីបញ្ចប់ហើយហើយសូមបញ្ជាក់ផងដែរថាទាំងនេះជាគុណវិបត្តិមួយចំនួនរបស់បពុនិយមដែលបកកឡើងបានក្នុងស្ថាប័នឬក៏ក្រុមហ៊ុនមួយហើយការសម្ដែងក្នុងវគ្គខ្លីនេះគឺត្រូវបានធ្វើឡើងដើម្បីទៅលើឯកសារមួយចំនួនដែលក្រុមការងារយើងបានអានក្រុមការងារយើងសង្ឃឹមថាប្រិមិត្តនឹងអាចយកដឹងពីផលប៉ះពាល់របស់បពុនិយមបានច្រើនជាងមុនឥឡូវនេះសូមទុកទូនាទីលីឆេននិងស្កាឡេតនៅក្នុងបន្ទប់ផ្សាយវិញបាយបាយចាខោវាសរទីឃើញនឹងហាច់ចាស់ពាក្យថ្មីមួយទៀតបាទញ៉ាំត្រាវពុកគាត់ញ៉ាំត្រាវសាហាវក្នុងនឹងមកញ៉ាំត្រាវមែនតើបងចាចង់យកសាច់អឺចង់សួរទៅកាត់មកសាចេះពេលស្ដាប់នីតិឃើញនឹងហាច់បងយល់ថាចំណុចទាំងអស់នៅក្នុងនីតិឃើញនឹងធំត្រូវអត់បងឬមួយក៏បងមានចំណុចអីដើម្បីបន្ថែមពីលើនឹងទៀតអឺខ្ញុំយល់ឃើញថាល្អសម្រាប់ការលើកឡើងនៅក្នុងរឿងឃ្លីរបស់យើងហើយបើសិនជាយើងបពុនិយមធ្វើឲ្យប៉ះពាល់ដល់ជាពិសេសប្រធានក្រុមហ៊ុនរបស់គាត់ខ្លួនឯងផ្ទាល់គាត់បាត់បង់តម្លៃជាប្រធានហើយក៏ស្ថិរភាពនៃការគ្រប់គ្រងដំណើរការក្រុមហ៊ុនឬក៏ស្ថាប័នរបស់គាត់ក៏អាចមានផលវិបាកផងដែរ
ចាបងសុំលោកឧទាហរណ៍បន្តិចឧបមាថាបងធ្វើការនៅក្រុមហ៊ុនតែមួយមួយបងមកឯងអញ្ចឹងណាបងហើយដល់ពេលទៅបងមកឯងធ្វើខុសអញ្ចឹងបងឯងដាច់ចិត្តស្ដីអីគាត់ឬមួយក៏សម្រាប់ជាងខ្ញុំផ្ទាល់បើសិនជាការណាបង្កើតកំហុសត្រូវទៅទទួលខុសត្រូវអញ្ចឹងចង់ចង់យើងត្រូវតែមានការនិយាយគ្នាណាចាអញ្ចឹងអញ្ចឹងបានយើងឃើញថាការណាយើងប្រើប៉ពួកខ្សែស្រឡាយបងប្អូនសាច់ញាតិផលវិបាកណែណាគេគឺយើងខ្លួនឯងផ្ទាល់ដែលជួបប្រទះមុនគេជាក់ស្ដែងដូចកញ្ញាបានលើកឡើងពីខាងដើមថាបើសិនជាបងប្អូនឬក៏សាច់ញាតិណាតែយើងហ៊ានទេអញ្ចឹងអ្វីដែលជាលទ្ធផលដែលប៉ះពាល់ធ្ងន់ធ្ងរជាងគេគឺលទ្ធផលការងាររបស់យើងចាបាទលីឆេងបើសិនជាប្រិមិត្តយើងគាត់ផ្លេចទូរស័ព្ទចូលដើម្បីទូរស័ព្ទចូលរួមធ្វើមិនទៅជាការងារទេប្រិមិត្តគឺប្រិមិត្តអាចទូរស័ព្ទចូលរួមក្នុងកម្មវិធីរបស់យើងតាមរយៈលេខទូរស័ព្ទចំនួន3ប្រព័ន្ធដែលប្រព័ន្ធទី1ជាប្រព័ន្ធសេខាដែលមានលេខទូរស័ព្ទ0899933289ខ្សែទី2ជាខ្សែប្រព័ន្ធ Smart ដែលមានលេខទូរស័ព្ទ0698999899ខ្សែចុងក្រោយជាប្រព័ន្ធ Smartphone ដែលមានលេខទូរស័ព្ទ0979939999ចាគ្រាន់ប្រកាសហើយភ្លាមយើងមានប្រិមិត្តហើយបាទប្រិមិត្តយើងគឺគាត់មានឈ្មោះថាអាលៀបអាយុ19ឆ្នាំគាត់មានភេទស្រីមកពីខេត្តកំពង់ចាមគាត់ថាគាត់ចង់ចែករំលែកបទពិសោធន៍គាត់ដែលតាក់ទងនឹងសេចក្តីផងគាត់ណាវាអាចនិយាយថាសេចក្តីគាត់ចូលធ្វើការតាមរយៈខ្សែដែរអញ្ចឹងណាយ៉ាអញ្ចឹងចាំកាតទៅជួបគាត់ទាំងអស់គ្នាហ្មងអញ្ចឹងសួស្តីលៀបសួស្តីចាបទពិសោធន៍មិនខ្លះហើយលៀបលៀបពីហ្នឹងចូលធ្វើការតាមខ្សែហ្នឹងមិនដបខាងពីខែចាប់សេចក្តីគ្នាអញ្ចឹងក៏ទួចាអបងដងមួយហ្នឹងឈ្មោះគួងចាបាទបាទគាត់អីចង់ធ្វើការផ្នែកនឹងអត់ឬគាត់គាត់ថាមានអីទៅតែបងគាត់ហ្នឹងគាត់ចង់ធ្វើការតាមខ្សែគាត់ចង់ទៅសំភារដូចគេដូចឯងដែរអញ្ចឹងបងចាអញ្ចឹងលៀបបានចូលធ្វើការតាមអត់មានចូលសំភារធំធៅអីចឹងហ៎អត់ទេមុនដំបូងបងអ្នកថាអ្នកចង់ឃើញថាបងប្អូនសុខថ្ងៃហ្នឹងគឺចង់ជួយបងគាត់ហ្នឹងអូចាគេមកគេត្រូវគាត់ថាបាច់សំភារហ្នឹងមានខ្សែចូលចូលហ្មងទៅចាបងគាត់អត់ព្រមគាត់ថាតែអញ្ចឹងវាអត់សមទោះជាមានខ្សែមែនក៏ត្រូវទៅសំភារដូចគេដែរព្រោះគាត់ហ៊ានប្រកែដែរបងចាចាគេស្មាត់គាត់ទៅឲ្យមិត្តភក្តិឬក៏អ្នកធ្វើការជាមួយនោះគេមកមានថាគាត់មានខ្សែមិនអាចធ្វើការបានទេអញ្ចឹងបងបាទបាទអរគុណសម្រាប់ថងចំណុចនេះខ្ញុំយល់ថាយើងគួរបែងចែកណាវាពីការទទួលបានព័ត៌មានហើយនឹងបពុនិយមបើសិនជាការទទួលព័ត៌មានវាជាចំណុចផ្សេងផ្លែកពីបពុនិយមបើសិនជាគាត់ទទួលបានព័ត៌មានថាកន្លែងនេះពីបងប្អូនវិស័យសាឡាយវិស័យញាតរបស់គាត់ថាកន្លែងនេះមានត្រូវការជ្រើសរើសបុគ្គលិកនោះខ្ញុំគាត់ថាវាមិនមែនជាបពុនិយមទេប៉ុន្តែបើសិនជាគាត់ណែនាំឲ្យចូលដោយគ្មានការឆ្លងកាត់នីតិវិធីឬក៏ការប្រកួតប្រជែងដោយបេក្ខជនដទៃហើយទទួលបានការងារដោយងាយងាយតែម្ដងខ្ញុំគាត់ថាវាជាបពុនិយមបាទហើយបងប្អូនខ្ញុំសួរតិចបងបពុនិយមហ្នឹងអាចជាទង្វើខុសច្បាប់ឬជាបទល្មើសអីហ្នឹងបងខ្ញុំគិតថាបពុនិយមអត់ទាន់មានច្បាប់ណាមួយបានចែងពីបពុនិយមនោះទេប៉ុន្តែកាលណាយើងមានបពុមានខ្សែស្រឡាយមានបណ្ដាញនៅក្នុងអង្គការអង្គភាពស្ថាប័នណាមួយក្រុមហ៊ុនណាមួយអំពើទាំងអស់ដែលជាការចេញពីបពុហ្នឹងអាចឈានឆ្ពោះទៅរកការប្រព្រឹត្តអំពើពុករលួយហើយការប្រព្រឹត្តអំពើពុករលួយគឺជារឿងមួយដែលផ្ទុយទៅនឹងច្បាប់បាទបាទហើយសំបីតា policy គោលការណ៍របស់ក្រុមហ៊ុនមួយចំនួនណាគោមានបានចែងដែរថាមិនអោយបុគ្គលិកដែលជាបងប្អូនឬក៏ជាស្វាមីភរិយាធ្វើការនៅក្នុងផ្នែកឬក៏ស្ថាប័នឬក៏ការិយាល័យតែមួយទេបើមានគេអាចរំលែកទៅធ្វើការផ្នែកផ្សេងផ្សេងប៉ុន្តែនៅក្រុមហ៊ុនតែមួយអញ្ចឹងមានន័យថាបពុនិយមហ្នឹងអាចជាដើមហេតុមួយក្នុងចំណោមដើមហេតុជាច្រើនដែលបង្កឲ្យមានបញ្ហាអំពើពុករលួយបងមែនទេជាការប៉ុណ្ណាបាទបង
ចាអរគុណច្រើនដែលបានទូរស័ព្ទចូលរួមប៉ុន្តែកំតនអតនាណាលៀបតតនាលៀបមិញនឹងក្រុមការងារបានប្រាប់ថាលៀបបានចប់ឈ្មោះដើម្បីឆ្លើយសំណួរទទួលយករង្វាន់ចាលៀបសំណាងមែនតើទូរស័ព្ទចូលរួមលៀបបានមានមានឱកាសឡើងឆ្លើយសំណួរភ្លាមតែម្ដងចាលៀបធៀបខ្លួនឯងណាលៀបចាចង់សួរណាចង់សួរថាបើយើងយកសាច់ញាតិយើងចូលមកធ្វើការជាមួយតែគ្មានពីណាគេដឹងថាយើងជាបងប្អូនទេវាជាបព្វពួកនិយមឬទេក៏ជាបព្វពួកនិយមខមិនមែនជាបព្វពួកនិយមទេបងប្រុសបាទជាការតាមទៅណាបងបាទអូសតូលីស្នាងមែនតើចាលៀបក្នុងការងារយើងនឹងតាក់ទងទៅលៀបដើម្បីឲ្យជាការទូរស័ព្ទនៅពេលដែលចាប់កម្មវិធីចាបាទឥឡូវនេះមានប្រិយមិត្តយើងមួយហើយដែលគាត់ឡើងមកឆ្លើយសំណួរដែលគាត់មានឈ្មោះថាវាសនាអាយុ22ឆ្នាំមកពីខេត្តកំពង់ឆ្នាំងសួស្ដីវាសនាសួស្ដីវាសនាវាសនាបាទឥឡូវវាសនានៅសារបស់ហើយមានបញ្ហាចែកបច្ចេកទេសអីចឹងណាវាសនាបានវិញយើងចាចឹងហើយប្រិមត្តបើសិនជាប្រិមត្តចង់ទូរស័ព្ទចូលរួមក្នុងកម្មវិធីរបស់យើងយើងមានលេខទូរស័ព្ទ3ខ្សែដែលខ្សែទី1ជាប្រព័ន្ធសាខាតែមានលេខទូរស័ព្ទ0899933289ខ្សែទី2ជាខ្សែប្រព័ន្ធ Smart ដែលមានលេខទូរស័ព្ទ0698999899ខ្សែទី3ជាប្រព័ន្ធ Smartphone ដែលមានលេខទូរស័ព្ទ0979993699ចាឥឡូវនេះយើងសូដាជួបសូដាម្ដងដែលអាយុ27ឆ្នាំមកពីក្រចេះចាសួស្ដីសូដាសូដាបាទមកទៅបងបាទជំរាបសួរមិញស្មានដាច់ទៀតទេតាសដាធៀងខ្លួនឯងនៅបាទត្រៀមសំណួរតើណាសំណួរចង់សួរថាការប្រើប្រាស់បពុនិយមដើម្បីបានឡើងតំណែងគឺប៉ះពាល់អ្វីខ្លះដល់ភាពរីកចម្រើនរបស់ក្រុមហ៊ុនត្រឹមតើដែរទេក៏មិនត្រឹមតើទេព្រោះជាការធ្វើឲ្យបុគ្គលផ្សេងផ្សេងហ្នឹងបាក់ទឹកចិត្តក្នុងការប្រឹងប្រែងការខសំដោះក៏មិនត្រឹមត្រូវទេព្រោះធ្វើឲ្យបកគប់ស៊ីមសេងបាក់ទឹកចិត្តនឹងការបង្កការខត្រឹមត្រូវព្រោះការងារដែលខ្លួនមិនចេះធ្វើហ្នឹងគេអាចទៅឲ្យបុគ្គលិកកោវ៉ាន់ធ្វើបានទៀតសបាទខ្ញុំសូមជំនួសមកគឺព្រោះមិនញ៉ាំខ្លាំងជំនួសបងចាសជំនួសចង់សួរថាការប្រើប្រាស់ពួកនិយមដើម្បីបានឡានតំណែងគឺគ្មានប៉ះពាល់អីដល់ភាពរីកចម្រើនរបស់ក្រុមហ៊ុនទេត្រឹមត្រូវឬទេក៏មិនត្រឹមត្រូវទេព្រោះវាធ្វើឲ្យបុគ្គលិកបាក់ទឹកចិត្តមិនព្រមប្រឹងធ្វើការខត្រឹមត្រូវព្រោះការងារដែលខ្លួនមិនចេះធ្វើអាចຕົកចិត្តអាចຕົកឲ្យបុគ្គលិកក្រោមអាវ៉ាធ្វើបានតែចំពោះខ្ញុំខ្ញុំគិតថាយកចម្លើយកបងចាប្រកបហើយណាបាទបាទប្រកបចាត់អត់ដូចចាត់ទេណាចាបាទសូមចូលរួមបងអូសាតូសាដែរបាទអូសាតូសាដែរចាទីដែរចាសម្រាប់ប្រិមត្តដែលគាត់ចង់ទូរស័ព្ទចូលរួមក្នុងកម្មវិធីរបស់យើងប៉ុន្តែគឺគាត់អាចទូរស័ព្ទចូលរួមកម្មវិធីរបស់យើងតាមលេខទូរស័ព្ទចំនួន3ប្រព័ន្ធដែលប្រព័ន្ធទី1ជាប្រព័ន្ធសាខាដែលមានលេខទូរស័ព្ទ0899933289ខ្សែទី2ជាខ្សែប្រព័ន្ធ Smart ដែលមានលេខទូរស័ព្ទ0698999899ប្រព័ន្ធទី3ជាប្រព័ន្ធ Smartphone ដែលមានលេខទូរស័ព្ទ0979939699ចាឥឡូវនេះយើងជួបផល្លាម្ដងដែលគាត់មានអាយុ24ឆ្នាំមកពីព្រៃវែងចាសួស្ដីផល្លាផល្លាសួស្ដីបងចាត្រៀមខ្លួនឲ្យនៅចាអញ្ចឹងសួរណាសំណួរសួរថាតើអង្គើបពុនិយមអាចជាអង្គើល្មើសទៅនឹងច្បាប់ប្រជាអង្គើពុករលួយដែរឬទេកមិនអាចទេព្រោះគ្មានច្បាប់នយោបាយអំពីពុនិយមនោះទេខអាចជាអង្គើល្មើសច្បាប់ប្រជាអង្គើពុករលួយដោយផ្អែកទៅតាមប្រភេទនិងស្ថានភាពរបស់អង្គើពុនិយមទាំងនោះសំណួរដល់គិតបានបងចាសំណួរសួរថាតើអង្គើពុនិយមអាចជាអង្គើល្មើសទៅនឹងច្បាប់ប្រជាអង្គើពុករលួយដែរឬទេក៏មិនអាចទេព្រោះគ្មានច្បាប់នយោបាយអំពីអង្គើបពុនិយមនោះទេខ
ធអាចជាអំពើល្មើសច្បាប់ប្រឆាំងអំពើពុករលួយដោយផ្អែកទៅតាមប្រភេទនិងស្ថានភាពរបស់អំពើបពុះនិយមទាំងនោះយកខបងប្រកាសអីហ៎ប្រកាសណាអត់ដឹងណាបងប្រុសជួយរួមអបអរសាទរផលាបាទអបអរសាទរផលាអូតែការទៀតឯងបានកាត់លេខបានកាត់ទូរស័ព្ទមួយបាត់ចាឥឡូវនេះយើងជួបភីលីម្ដងដែលគាត់មានអាយុ18ឆ្នាំមកពីខាងស្ទឹងត្រែងចាសួស្ដីភីលីសួស្ដីភីលីបាទសួស្ដីសំណួរធៀបខ្លួនណៃបាទសំណួរតើណាថាបពុនិយមគឺជារឿងល្អនៅក្នុងសង្គមតាមត្រូវឬទេកតាមត្រូវណាព្រោះវាអាចជួយឲ្យយើងរកការងារធ្វើបានស្រួលខមិនតាមត្រូវទេព្រោះវាធ្វើឲ្យអ្នកដែលមានសមត្ថភាពបាត់បង់ឱកាសពេលីកឬកខតយកខបងកកកណាយកណាណាដូចចាទេខចាបងអាយេខចាបាទគិតថាប្រចាំរបស់យើងសប្តាហ៍នេះគឺប្រកែកប្រកែកមែនទែនសូមជួយរួមអបអរសាទរចាអបអរសាទរពេលីគឺថាខុសចោលចៃដល់អត់ខុសអត់ចោលក៏មិនគាត់ច្បាស់ក្នុងចិត្តគាត់និយាយចឹងហ៎ចាលីឆេលេខទូរស័ព្ទ3ខ្សែដែលព្រមមិនអាចទូរស័ព្ទចូលរួមបានខ្សែទី1ជាប្រព័ន្ធសាខាដែលមានលេខទូរស័ព្ទ0989 93289ខ្សែទី2 0698 899 899ខ្សែទី3ជាប្រព័ន្ធមិត្តហ្វូនដែលមានលេខទូរស័ព្ទ0979 939 699ចាឥឡូវនេះយើងទៅមានប្រិមត្តទូរស័ព្ទចូលរួមទេយើងនិយាយជាមួយបងប្រុសសិនទៅបាទចាអមបងមិញហ្នឹងបាននិយាយតាក់តងជួងនឹងប្រិយប្រពន្ធអញ្ចឹងបងឧទាហរណ៍ថាបើសិនជាអត់ពេលហ្នឹងពួកគាត់អត់ទាន់ស្រឡាញ់គ្នាតែពួកគាត់ធ្វើការនៅកន្លែងជាមួយគ្នាដល់ពេលក្រោយមកពួកគាត់ស្រឡាញ់គ្នារៀបការមួយគ្នាទៅអាហ្នឹងអាចធ្វើឲ្យគេឲ្យពួកគាត់ធ្វើការនៅកន្លែងផ្សេងគ្នាទៀតអត់បងខ្ញុំគិតថាវាគ្រាន់តែជាអតីតភាពការងារទេវាអត់ជាបញ្ហាអីទេពួកឯងវាមានមូលដ្ឋានគ្រឹះតាំងពីដើមមកណាដែលយើងមិនអាចវាតម្លៃថាគាត់បែបនោះទេព្រោះការគាត់ដែលគាត់ចូលរៀងរៀងខ្លួនគាត់ចូលដោយសមត្ថភាពដែរបាទអូចាអញ្ចឹងមានន័យថាអត់យើងអត់ធ្វើការបំលែងពួកគាត់ដើម្បីទៅធ្វើការកន្លែងផ្សมันជាអីទេអូចាឃើញហ្នឹងបងតើយើងបកកាលទូរស័ព្ទម្ដងទៀតហើយខ្លាចមិនរៀបផ្លិចមានអីបាទដែលព្រមអាចទូរស័ព្ទចូលរួមកម្មវិធីរបស់យើងតាមរយៈលេខទូរស័ព្ទចំនួន3ប្រព័ន្ធដែលប្រព័ន្ធទី1ជាប្រព័ន្ធសេខាដែលមានទូរស័ព្ទ0899 900 289ចាមិញ900ដងមិញ93ដងនិយាយអត់ច្បាស់ខ្លាចព្រមច្រឡំហ្នឹងចាខ្សែទី2 0698 899 899និយាយច្បាស់ដែរប្រព័ន្ធទី3ជាប្រព័ន្ធមិត្តហ្វូនដែលមានលេខទូរស័ព្ទ0979 939 699ចាឥឡូវនេះយើងជួបអាដាមដែលគាត់មានអាយុ21ឆ្នាំមកពីកំពង់ឆ្នាំងសួស្ដីអាដាមសួស្ដីចាត្រៀមខ្លួនហើយនៅបាទបងដូចជារស់ចាអញ្ចឹងសួយណាបាទបងបពុនិយមអាចជួយឲ្យក្រុមហ៊ុនរកបុគ្គលិកថ្មីបានលឿនហើយមិនចាំបាច់ប្រើធនធានច្រើនក្នុងការដំណើរការជ្រើសរើសបុគ្គលិកថ្មីអញ្ចឹងតើក្រុមហ៊ុននីមួយៗគួរប្រើវិធីនេះដើម្បីជ្រើសរើសបុគ្គលិកថ្មីដែរឬទេកគួរប្រើប្រាស់អំពើបពុនិយមព្រោះវាចំណាញ់ពេលវេលានិងធនធានខមិនគ្រប់មិនគួរប្រើទេព្រោះវានឹងបង្កបញ្ហាជាច្រើនទៅដល់ក្រុមហ៊ុននៅថ្ងៃមុខបាទបងចំណាយខមកប្រកាសណាបងប្រកាសបាទចូលរួមអបអរសាទរអាដាមបាទអបអរសាទរអាដាមឆ្នះទីសាភៀននេះចង់ឈ្នះដែរចាអរគុណច្រើនសម្រាប់ព័ត៌មានបន្ថែមអំពីការពិគ្រោះយោបល់តាក់ទងទៅនឹងការងារសូមតាក់ទងទៅកាន់ទីភ្នាក់ងារជាតិមុខរបរនឹងការងារតាមរយៈលេខទូរស័ព្ទ023 633 6002ឬ016 78 66 55
និងតាមរយៈគេហទំព័រ www.nea.gov.kh ចាឃើញថាឥឡូវនេះកម្មវិធីយើងដល់វគ្គដល់ទីបញ្ចប់ហើយចាអញ្ចឹងបងប្រុសមានមតិយោបល់អីផ្ដាំផ្ញើទៅប្រិមត្តរបស់យើងឯងបងបាទចុងក្រោយនេះខ្ញុំសូមផ្ដាំផ្ញើទៅដល់ប្រិមត្តក៏ដូចជាសាស្ត្រាចារ្យទាំងអស់ឲ្យមានការខិតខំប្រឹងប្រែងដើម្បីទទួលបានសមត្ថភាពពិតប្រាកដក្នុងការទទួលបានការងារល្អពីព្រោះថាបច្ចុប្បន្នយើងរស់នៅក្នុងចំណោមប្រជាពលរដ្ឋ14លាននាក់នៅក្នុងប្រទេសជាតិកម្ពុជាប៉ុន្តែនៅពេលដែលចូលនៅក្នុងសមាហរណកម្មអាស៊ានខាងមុខនេះយើងរស់នៅក្នុងចំណោមប្រជាជននៃប្រទេសទាំង10600លានអ្នកជាងអញ្ចឹងទាមទារឲ្យមានការប្រឹងប្រែងដើម្បីទទួលបានសមត្ថភាពពិតប្រាកដដើម្បីបំសម្របខ្លួនឲ្យទាន់សមារណកម្មអាស៊ាននៅពេលខាងមុខបាទអរគុណចា៎ចាំចាំប្រិមត្តិចសម្រាប់ប្រធានរបស់សប្តាហ៍ក្រោយគឺយើងចង់សួរទៅកាន់ប្រិមត្តិថាឲ្យទៅដឹងរឿងច្រើនហើយដល់និយាយប្រាប់គេដឹងតែបកាយខាងតែកតងហើយមែនអត់បាទសូមបញ្ជាក់យល់ថ្មីថារមតិយោបល់របស់ប្រិមត្តនិងជាកិត្តិយសមិនបានបញ្ជាក់ពីកម្មវិធីខាងហាន9យើងឡើយវិធីនេះផលិតដោយអង្គការ BBC Media Action កម្ពុជានិងឧបត្ថម្ភថវិកាដោយកម្មវិធីអភិវឌ្ឍសហប្រជាជាតិហៅកាត់ថា UNDP និងទីភ្នាក់ងារសហប្រតិបត្តិការអភិវឌ្ឍអន្តរជាតិនៃប្រទេសស៊ុយអែតហៅកាត់ថា SIDA